ពេលខ្លះខ្ញុំខ្លាញ់ខ្លួនឯងតែបងប្អូនថាចង់ហូបមីទេប៉ុន្តែយប់ឡើងគឺថាឃ្លានគ្រប់សពបែបយ៉ាងហើយពិសេសណាមិនមែននឹកឃើញតែមីទេខួរក្បាលហ្នឹងគឺនឹកឃើញមានឈីសមានកំជ្រីពីលើចៀនពងអាកុំឲ្យឆ្អិនពេកមាន hot dog sausage អីដាក់នៅក្នុងជាមួយមីហ្នឹងអូយនិយាយទៅយប់ឡើងគឺថានឹកឃើញគ្រប់យ៉ាងហ្មងតែយប់ឡើងគឺខ្ញុំអត់សូវហ៊ានហូបប្រហែលទេអញ្ចឹងចាំតតែថ្ងៃហ៊ានសម្រេចចិត្តធ្វើហូបមានគ្រប់សពបែបយ៉ាងហើយមានតាំងពីកំជ្រី sausage ពងមាន់មានឈីសដែរប៉ុន្តែភ្លេចដាក់ឲ្យឆឹងហ្មងពេលកំពុងតែកាត់វីដេអូនេះមិនដឹងថាខ្លួនឯងភ្លេចក៏ទៅអាមីកូរ៉េនេះគេឈប់ល្បីយ៉ាងណាក៏ដោយប៉ុន្តែហូបអត់ចេះធុញសោះបងប្អូនហើយជាមួយពងមាន់ជាមួយឈីសហ្នឹងលាយចូលគ្នាមកអូយរសជាតិកប់សេរីហ្មងហិលហិលសម្រាប់រសជាតិមីហិលនេះវិញគឺថាហូបមួយឆ្នាំទល់មួយឆ្នាំគឺអត់ចេះធុញសោះមកថ្ងៃនេះមិនមែនធ្វើមីឲ្យបងប្អូនមើលទេមកហូបអួតតែម្ដងបើបងប្អូនឃើញពេលថ្ងៃរួចខ្លួនទេប៉ុន្តែបើឃើញពេលយប់វិញដឹងតែចប់ហើយខ្ញុំថ្ងៃមួយថ្ងៃចេញតែលងបងប្អូនមិនដឹងថាបាបយ៉ាងណាទេរាល់ថ្ងៃហ្នឹងកុំឲ្យខ្ញុំបាបអីបងប្អូនហើយព្រោះឲ្យយប់ឡើងពេលអូសទូរស័ព្ទមកក៏គេលងខ្ញុំតដូចតែគ្នាហ្នឹងចេញវីដេអូថ្ងៃនេះអត់បានធ្វើអីច្រើនទេបងប្អូនហើយនៅផ្ទះហូបធម្មតាដោយសារតាមរវល់មើលកូនមើលចៅពីរបីក្បាលនៅផ្ទះនេះបងប្អូនប្រហែលជាឆ្ងល់ហើយមានកូនមានចៅអីដល់ទៅពីរបីក្បាលមិនដែលឃើញមុខប្តីមិនផងចេះតែនិយាយលេងទៅបងប្អូនហើយមានកូនមានចៅបណ្ណាសិតតែកូនឆ្មាកូនឆ្កែហ្នឹងនិយាយមែនណាបងប្អូនអារម្មណ៍ពេលមើលកូនឆ្មាកូនឆ្កែមិនមែនជាកូនខ្លួនឯងផ្ទាល់ណាប៉ុន្តែមានអារម្មណ៍ថាទៅណាក៏រួចដែរដូចមានអីជងដៃជងជើងនៅផ្ទះចឹងឥឡូវសម័យថាថ្ងៃណាមួយមានកូនមានចៅនៅផ្ទះមែនតែមិនដឹងថាខ្ញុំមិនទួលេងបានទៅក្រៅបដ ாய் សារតានេះគឺជាកូនឆ្កែកូនឆ្មាធម្មតាទេគឺខ្ញុំពេលទៅក្រៅអញ្ចឹងគឺចាប់ផ្ដើមភ័យខ្លាចវាអត់បាយអត់ទឹកឬមួយមិនមកអញ្ចឹងណានិយាយទៅចេះតែគិតច្រើនហើយទៅក្រៅក៏ទៅមិនបានយូរដែរទៅឲ្យឆាប់មកវិញសម្រាប់គីគីនិងកូនម៉ែវនឹងមិនមែនរបស់ខ្ញុំទេបងប្អូនហើយប៉ុន្តែពេលខ្លះលួចគិតតាំងបើសិនជាបានកូនម៉ែវនិងគីគីនឹងជាសត្វរបស់ខ្ញុំមិនដឹងជាសប្បាយចិត្តយ៉ាងណាទេបីរាល់ថ្ងៃនេះកំពុងតែចង់បានកូនឆ្កែមួយហើយហើយមកជួយមើលកូនឆ្មាកូនឆ្កែឲ្យគ្រួសារមួយដោយសារឥឡូវហ្នឹងគឺគាត់ទៅដើរលេងអញ្ចឹងណាចឹងមានកូនឆ្មាកូនឆ្កែច្រើនពិបាកយកទៅតាមខ្លួនណាមានដាក់នៅផ្ទះចឹងឯងនិយាយមែនណាបងប្អូនរាល់ថ្ងៃគឺថាចង់បានកូនឆ្មាកូនឆ្កែយកមកចិញ្ចឹមណាប៉ុន្តែឧទាហរណ៍ទៅណាទៅណីយើងអត់មានអ្នកជួយមើលពិបាកមែនតើឥឡូវនេះកំពុងតែពិចារណាថាគួរចិញ្ចឹមឬមួយមិនគួរចិញ្ចឹមប៉ុន្តែនិយាយត្រង់បងប្អូនណាខ្ញុំចង់បានយូរហើយកូនឆ្មាកូនឆ្កែទៅមិនឲ្យតែកូនឆ្មាកូនឆ្កែបែប baby ទេអាមិនក៏យកដែរនៅតែឯងយូរទៅចេះតែរៀងអត់សុខដែរហើយណាមួយខ្ញុំស្រឡាញ់សត្វផងបើសិនជាមានឆ្កែក៏បានកូនឆ្មាក៏បានវេទនាតន័យចឹងចេះយកតាមខ្លួនដើរលេងមួយហើយក៏អាចធ្វើជាមិត្តភ័ក្តិរបស់យើងដែរនិយាយទៅតើតបងប្អូនណាដែលស្រឡាញ់សត្វទើបយល់អារម្មណ៍ហ្នឹងពេលមានពួកគាត់នៅក្បែរខ្លួនមានអារម្មណ៍ថាមានក្តីសុខហើយមានដូចកូនខ្លួនឯងផ្ទាល់អញ្ចឹងសារតែខ្ញុំនិងបងស្រីខ្ញុំកាលនៅពេញជាមួយគ្នានឹងធ្លាប់ចិញ្ចឹមសត្វជាមួយគ្នានិយាយទៅតាណាក៏ដោយពួកគាត់ដូចកូនរបស់យើងអញ្ចឹងហើយក៏អាចធ្វើជាមិត្តភ័ក្តិរបស់យើងបានដែរមកនេះនិយាយរឿងកូនឆ្មាកូនឆ្កែច្រើនទៅហើយបងប្អូនហើយសារតែឥឡូវនឹងកំពុងតែចង់បានកូនឆ្កែមកចិញ្ចឹមអញ្ចឹងណាហើយចង់បានកូនឆ្មាដូចគ្នាប៉ុន្តែអាសាកដាស់ពេកឲ្យទៅនៅចិត្តឆ្មាមិនមែនរលាក់ស៊ីអីទេប៉ុន្តែឲ្យទៅនៅចិត្តឆ្មារោមច្រើនគឺចាប់ផ្ដើមកដាស់ហ្មង